ចាំតែប៉ុណ្ណឹងហើយក៏សូមបងជំនុំបងប្អូនក្នុងវីដេអូមួយនាទីពីរនាទីក្តីសូមជួយ subscribe ផងណាបាទ complete subscribe មិនចង្អល់អី comment ក្រោមណា